បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃសៅរ៍ប៉ុន្តែខ្ញុំអត់មានមុខម្ហូបអីពិសេសទេបាទមានតែសម្លម្ជូរស្រែមួយមុខនេះបាទដើម្បីជូនបងប្អូនទស្សនាកំដរបាទថ្ងៃសម្រាប់ពីការងារអញ្ចឹងណាបាទនេះជុងភើក៏រៀបចំបន្លែបាទយើងមានស្ពៃហាងនោះយើងបាទរៀបចំអញ្ចឹងណាស្លឹកដាក់តាមស្លឹកទៅហើយធាងដាក់តាមធាងទៅបាទហើយនេះគ្រឿងគ្រៅគ្រឿងផ្សំរបស់យើងបាទរមៀតរំដេងខ្ទឹមសបាទគល់ស្លឹកគ្រៃមានម្ទេសក្រហមណាបាទហើយត្រីឆ្អើរនេះបាទជារបៀបរបស់ខ្ញុំគឺខ្ញុំទុកស្បែកទុកអីខ្លះអញ្ចឹងណាហើយបងប្អូនបាទមានវិធីខុសពីនឹងបាទយើងធ្វើតាមចំណូលចិត្តរៀងខ្លួនទៅបាទហើយអ្នកខ្លះគាត់ថាដាក់ស្បែកដែរអញ្ចឹងទៅស្វិតហូបមិនឆ្ងាញ់អីអញ្ចឹងបាទនឹងតាមទម្លាប់បាទហើយដាក់តែសាច់សុទ្ធក៏បានបាទខ្ញុំដាក់ទាំងស្បែកទាំងអីឆ្អឹងអីអញ្ចឹងទៅបាទពេលដែលយើងរំងាស់យើងរំងាស់ឲ្យផុយទៅបាទគឺបាទហូបបានទាំងអស់តែម្ដងបាទអត់ភ័យរឿងស្លាកឆ្អឹងអីទេណាបាទឥឡូវយើងជ្រំប្រហុកចូលបាទដោយសពដងអញ្ចឹងប្រហុកគឺខ្ញុំផ្ទះខ្ញុំនេះគឺប្រើរៀងចាស់ចាស់ណាបងប្អូនកុំតាមខ្ញុំបាទបើសិនជាឃើញប្រហុកច្រើនអញ្ចឹងបាទមិនសូវចូលចិត្តអីបងប្អូនដាក់មួយចុងស្លាបព្រាអីក៏បានដែរបាទយើងដាក់ត្រីឆ្អើរយើងចូលបាទហើយនេះគឺមជូរជាមួយនឹងកសាំងហ្នឹងណាបាទហើយដាក់គ្រឿងគ្រៅយើងទៅបាទមានអំបិលមានស្ករមានអីតាមហ្នឹងណាបាទហើយស្រង់កាកពពុះស្រង់អីចេញបាទមួយមុខនេះគឺយើងរំងាស់រៀងយូរបន្តិចបាទត្រីឆ្អើរត្បិតតែថាឆ្អិនស្រាប់ប៉ុន្តែបើយើងរំងាស់យូរទៅគឺផុយផុយទាំងស្បែកផុយទាំងឆ្អឹងឯងយើងហូបឆ្ងាញ់ហើយមានជាតិដែរសម្លយើងណាបាទហើយបងប្អូនប្រើត្រីប្រភេទផ្សេងក៏បានដែរខ្ញុំប្រើត្រីសបាទជាប្រភេទត្រីរៀលទូចទូចដែរទេបាទហើយបើបងប្អូនមានជាត្រីប្រភេទផ្សេងក៏បានដែរយើងបកស្បែកបកអីចេញណាបាទហើយយើងយកតែសាច់មកស្លក៏បានបាទដំបូងបងប្អូនដាក់ធាងទៅមុនបាទហើយស្លឹកនេះយ៉ាំដាក់តាមក្រោយបាទមួយមុខនេះគឺឆ្ងាញ់បងប្អូនបើបើសិនជាមិនចង់ស្លជាមួយនឹងត្រីឆ្អើរបងប្អូនអាចស្លជាមួយនឹងត្រីចង្វាក៏បានឬក៏ត្រីផ្ទក់យើងហ្នឹងក៏ឆ្ងាញ់ដែរបាទហើយអ្នកចូលចិត្តហិលចូលចិត្តអីនេះគឺត្រូវប៉ាន់ហើយអាចហូបជាមួយបាយកកបាយអីស្រូបបាយគឺឆ្ងាញ់បាទបាយក្តៅអីក៏បានដែរបាទអញ្ចឹងថ្ងៃសៅរ៍នេះខ្ញុំមានតែមុខម្ហូបបាទបែបសាមញ្ញមួយមុខនឹងទេបាទដើម្បីជួយបងប្អូនទស្សនាបាទហើយជាចុងក្រោយនេះក៏សូមជូនពរបងប្អូនបាទរាល់ការធ្វើដំណើរបាទទៅលេងស្រុកកំណើតឬក៏ទៅកំសាន្តបាទតាមរមណីយដ្ឋាននានាណាបាទសូមបងប្អូនបាទមេត្តាបើកបរដោយការប្រុងប្រយ័ត្នបាទដើម្បីសុខសុវត្ថិភាពទាំងអស់គ្នាបាទជូនពរបងប្អូនសុខសប្បាយបាទអរគុណច្រើនជម្រាបលា